ស្វាគមន៍អតិថិជនតារាទាំងអស់បាទនេះគឺជាកញ្ចក់រថយន្តឡានក្រុង25កៅអីដែលមានបញ្ហាស្រាំកញ្ចុំហើយវារៀលប្រហែលជាខ្ទង់ចិត្តមួយចង្អាមដោយបងប្រុសគាត់ជឿជាក់លើ page តារាជំនាញកញ្ចក់រថយន្ត3ប្រេះស្រាំហើយឥឡូវនេះយើងបានមកធ្វើការអត់ជូនគាត់ដោយប្រើប្រាស់នៅប្រភេទទឹកថ្នាំបាទលម៉ង់ធានាជូនថាគុណភាពគឺអែមតែម្ដងបងប្អូនទាំងអស់គ្នាហើយសម្រាប់កញ្ចក់ដែលបែកថ្មីថ្មីគឺយើងធ្វើទៅកាត់ស្នាមមកល្អហើយចំពោះការរៀលវិញគឺសឹងថាធានាជូនបងប្អូនធានាជូនថាប្រើប្រាស់ជាប់រាប់ឆ្នាំបងប្អូនអត់មានបញ្ហារៀលគឺដើរទៅមុខថែមទៀតទេហើយហេតុអីបានខ្ញុំហ៊ាននិយាយថាប្រើប្រាស់បានដល់ឆ្នាំដោយសារតែយើងមិនជួបតែបទពិសោធន៍មួយឡានពីរឡានទេយើងធ្វើរាប់ម៉ឺនឡានហើយអញ្ចឹងគឺយើងអត់ខ្លាចនឹងការនិយាយជាមួយនឹងអតិថិជនទេចំពោះបញ្ហាដែលវារៀលដើរអីហ្នឹងគឺលែងភ័យលែងបារម្ភដែរដោយសារតែបទពិសោធន៍យើងឆ្អិនឆ្អៅហើយការប្រើប្រាស់ទឹកថ្នាំរបស់យើងពីអឺរ៉ុបមកសុតសុតទៀតហើយផ្ដោតទៅលើទឹកថ្នាំដែលយើងប្រើសុទ្ធតែជាប្រភេទទឹកថ្នាំដែលមានគុណភាពអញ្ចឹងគឺយើងដឹងចិត្តវាច្បាស់ហើយយើងអត់ចាំបាច់ទៅភ័យឬក៏ខ្លាចថាវារៀលទៀតទៀតទេអញ្ចឹងបងប្អូនអរគ្នាបាទនេះគឺជាស្នាមដែលយើងបានធ្វើហើយឃើញកាត់ស្នាមបានប្រហែលជា70%អរគុណច្រើនសម្រាប់ការគ្រប់គ្រង។